ាមគេថាដរឿងបុផាបានឃើញតបណែនការីក្នុងចិត្តការអិនមានម៉ែងមានក្លិនចំណែងតាបការអិនម៉ែងដើមដូចឯណាតាមពិនបុផាជាឈ្មោះស្រស់ស្រីធ្វើឲ្យកវីញោមញោចិន្តាកង្វីអភ័ព្ភជាប់ចិត្តប្រាថ្នាហ៊ានយកសង្ខាត្រាញ់ឲ្យមរណាបដូរស្នេហ៍នឹងស្រីរៀមសូមអង្វរលន្ទូងបុប្ផាសូមបើមេត្តាសណ្ដងប្រណីសូមអនអនិនដល់ចិត្តកង្វីទូរូមបងផ្សៃក៏នៅតែស្មឹងក្នុងនាមចិត្តប្រុងដែលស្មោះដូចបងអបការតងលើទ្រូងវលាក់នៅមុខនោបងចាឈ្មោះវលាក់តារួមបងស្មឹងចង់នៅរំរាំងនឹងអូនបុកហាបាទបងនេះផងដែរសូមផ្ញើជូនប្រពន្ធស្រឡាញ់ជាទីនឹករលឹកទីចង្អាយអូនសូមអង្វរលន់ទូបុប្ផាសូមបើមេត្តាសណ្ដងប្រណីដល់ចិត្តកវីទូរូមបងផ្សៃក៏នៅតែស្មឹងក្នុងនាមចិត្តប្រុងដែលស្មោះដូចបងអបការមួយតងលើទ្រូងមរណៈនៅមុខប្របបងជាឈ្មោះវលាក់ថារូមបងស្មឹងចង់នៅរំរាំងនឹងអូនបុប្ផា